សូមអនុញ្ញាតគោរពសួស្តីដល់អ្នកទាំងអស់គ្នាដែលកំពុងទស្សនានៅវីដេអូមួយនេះស្វាគមន៍មកកាន់វីដេអូថ្មីពីខ្ញុំបាទសែមជីវ័នហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំមានជាប្រធានបទមួយចង់លើកយកមកបកស្រាយក៏ដូចជាពិភាក្សាដែលទាក់ទងទៅនឹងរឿងលុយកាក់ហើយនឹងមិត្តភ័ក្តិដូចដែលយើងដឹងហើយយើងរស់នៅក្នុងសង្គមណាមិនថាទៅកន្លែងណាទេយើងតែងតែមានតំណងរបៀបជាលក្ខណៈមិត្តភ័ក្តិរាប់អានគ្នាចឹងទៅជាមួយមនុស្សជុំវិញខ្លួនជាពិសេសពេលដែលយើងរៀននៅវិទ្យាល័យឬក៏អីហ្នឹងគឺសម្បូរមិត្តភ័ក្តិវាដល់សកលវិទ្យាល័យទៅកន្លែងធ្វើការអញ្ចឹងមិត្តភ័ក្តិយើងមានច្រើនកន្លែងមានមិត្តភ័ក្តិនៅជួបនៅសាលាមិត្តភ័ក្តិជួបនៅកន្លែងហាងកាហ្វេហើយក៏មានមិត្តភ័ក្តិនៅកន្លែងការងារចឹងទៅហើយមិត្តភ័ក្តិខ្លះគឺយើងស្គាល់គ្នារាប់អានគ្នានៅជិតស្និទ្ធជាមួយគ្នារៀនតាំងពីបឋមរហូតដល់អនុរហូតដល់វិទ្យាល័យរហូតដល់សកលវិទ្យាល័យជាមួយគ្នាទៀតតែចឹងក្រោយបែរជាក្បត់គ្នាសូមបញ្ជាក់ខ្ញុំធ្វើវីដេអូនេះឡើងមិនមែនចង់និយាយថាមិនចង់ឲ្យយើងទុកចិត្តមិត្តភ័ក្តិគ្នាឯងណាប៉ុន្តែនៅក្នុងថ្ងៃនេះគឺខ្ញុំនឹងនិយាយអំពីមិត្តភ័ក្តិមួយចំនួនដែលខ្ញុំជួបប្រទេសអាចថាជាមិត្តភ័ក្តិដ៏សែនយ៉ាប់ដ៏សែនយ៉ាប់របៀបម៉េចទី1មិត្តភ័ក្តិខ្លះខ្លាចតែយើងមានបានជាងគាត់ខ្លាចតែយើងល្អជាងគាត់ទេគឺមិត្តភ័ក្តិប្រភេទហ្នឹងគឺឲ្យតែឃើញយើងរីកចម្រើនបន្តិចគាត់តែងតែនិយាយបន្តបង្អាប់យើងកុំឲ្យយើងបន្តដំណើរកិច្ចការហ្នឹងឬក៏គាត់តែងតែជ្រៀតជ្រែកនៅការងារយើងមិនឲ្យយើងរីកចម្រើនជាងគាត់ចឹងតែយើងហើយគាត់ស្គាល់រាប់អានគ្នាតាំងតែក្មេងមកមិត្តភ័ក្តិខ្លះទៀតគឺពេលដែលវាមានបញ្ហាវាពឹងយើងបានទៅពេលយើងមានបញ្ហាទៅពឹងវាវិញអត់បានចឹងដល់ពេលខ្លះយើងទៅពឹងវាមិនមែនទៅពឹងអីទេគឺយើងទៅរកលុយដែលវាធ្លាប់ខ្ចីយើងជាក់ស្ដែងមិត្តភ័ក្តិខ្លះក៏លុយយើងដែលលក្ខណៈថាយើងអ្នកមិនមែនជាអ្នកមានទេយើងគ្រាន់តែថាមកល្មមណាហើយតែឃើញថាពួកម៉ាក់កុនលុយបងថ្លៃសាលាបងថ្លៃរដ្ឋបាលផ្សេងៗបន្ទាន់ខ្លាំងណាត្រូវការបន្ទាន់អញ្ចឹងយើងចិត្តតែមានចិត្តតុនណាដូចខ្ញុំមានចិត្តតុនហើយឲ្យតម្លៃលើសេចក្តីរាប់អានណាអញ្ចឹងទៅក៏ជួងកាលក៏បេះបោចឲ្យបន្តិចអញ្ចឹងទៅ50 70 100អីអញ្ចឹងទៅឬក៏ជួងកាលក៏ខ្ចី10រៀល20រៀលអញ្ចឹងទៅក៏ចេះតែឲ្យទៅហើយយើងមិនសូវចេះហ៊ានទាមនុស្សខ្ញុំគឺអត់សូវហ៊ានទាហ្មងខ្សោយបំផុតគឺទាលុយគេដល់ពេលខ្ចីអញ្ចឹងទៅអាជួងកាលតិចតួចជួង20រៀលស្របជោគគ្នាទៅតបតើដល់ពេលយើងត្រូវការលុយយើងទាទៅគាត់វិញគាត់ថាតើមានលុយថ្ងៃនេះថ្ងៃនោះចេះចុះហេតុផលនេះហេតុផលនោះនិយាយទៅហេតុផលមិនចេះចប់ហេតុផលគួរស្អប់រាប់ពី1ដល់10គឺស្អែកនឹងលេងរាប់អានគ្នាតែម្ដងលុយខ្លះបោះបង់ចោលបានបោះបង់ទៅបើសិនជាតិចតួចហើយឈប់រាប់អានមនុស្សនឹងតែម្ដងដោយសារពេលគាត់មានបញ្ហាគឺគាត់មករកយើងបានទៅពេលដែលយើងមានបញ្ហាទៅរកគាត់គាត់ហេតុផលមិនចេះចប់និយាយទៅមិនមែនគាត់ថាគ្មានមិនមែនគាត់គ្មានលទ្ធភាពសងទេគេហៅថាគ្មានឆន្ទៈក្នុងការសងបើនិយាយភាសាច្បាប់ណាគឺមិនមែនគាត់គ្មានលទ្ធភាពសងទេគឺគាត់គ្មានឆន្ទៈក្នុងការសងណាបើសិនជាគាត់មានកំណត់អឆន្ទៈចង់សងយើងមែនណាគាត់ដឹងថាគាត់មានស្មារតីទៅនោះគាត់ត្រូវដូចខ្ញុំចឹងបើសិនខ្ញុំជពាក់លុយគេហើយខ្ញុំមានស្មារតីទៅនោះគាត់ត្រូវខ្ពស់ហើយគេកំពុងតែកុនអសនគេអ្នកស្លាប់ជួយយើងហើយឡងគេកំពុងមានកុនអសនណាខ្ញុំលក់ឲ្យសម្ភារៈដែលមានដូចជាទូរស័ព្ទដូចជាអីដែលមួយចំនួនហ្នឹងលក់អាថ្មីប្រាអាចាស់បដអសនសិនណាដើម្បីសងគេដូចតែយើងយល់ថាគេធ្លាប់ជួយយើងចឹងណាប៉ុន្តែអានេះអត់ទេយើងធ្លាប់ជួយវាទៅពេលវាកុនអសនមើលវាប្រើសិន iPhone 14 iPad ម្ដង2កុំព្យូទ័រសុទ្ធតែអាលំដាប់ល្អយើងវិញប្រើកុំព្យូទ័រកាចាស់ iPad កាចាស់ទូរស័ព្ទកាចាស់ទេហើយយើងនេះឲ្យលើវាខ្ចីណាអាហ្នឹងមួយហើយមកភាក់ខ្លះទៀតដូចខ្ញុំប្រាប់ចឹងខ្លាចតែយើងបានចំណេញពីវាខ្លាចយើងបានចំណេញពីវាមិនអាមកភាក់ប្រភេទទី3នឹងជាក់ស្ដែងឧទាហរណ៍ថាខ្ញុំធ្លាប់ទៅស៊ីនាំកុំព្យូទ័រលក់យកកុំព្យូទ័រមកលក់មកពីសកលកុំព្យូទ័រខ្ញុំប្រាប់ទៀតថាបើឯងទិញតាមរយៈឯងទៅឯងឲ្យតម្លៃដើមទេយកថ្លៃដើមយកថ្លៃដឹកអីតិចតួចយ៉ាងមាន10រៀលទេហើយកុំព្យូទ័រខ្ញុំថាយកមកដល់ដៃខ្ញុំយកឲ្យតែ950មក950យកពីដៃខ្ញុំថ្មីដល់ពេលគាត់អឺអើតម្លៃគ្រប់សពហើយចុះឡើងថាគាត់អត់ទាន់មានលុយទិញទេដល់ពេលចុះឡើងគាត់ទៅទិញអ្នកផ្សេងទៅទិញអ្នកផ្សេងចៃដល់អ្នកផ្សេងហ្នឹងគឺជាខ្សែបណ្ដាញក្រុមប្រកបខ្ញុំ
គាត់ទៅតាក់តងអ្នកហ្នឹងថាអឺសុំទិញទៅទិញកុំព្យូទ័រពីអ្នកផ្សេងទៅវិញហើយទៅទិញពីអ្នកផ្សេងអាសូតែទិញកុំព្យូទ័រល្អមិនថាទេអ្នកហ្នឹងមកយកពីខ្ញុំហ្នឹងហើយមកយកពីខ្ញុំអាសូយកបានថ្មីដូចខ្ញុំយកមកមិនថាទេក៏មកទិញអាតែមកទឹកពីខ្ញុំហ្នឹងមកទឹកក៏ទិញពីខ្ញុំយកទៅ700ជាងហ្នឹងហើយទៅលក់ឲ្យពួកម៉ាក់ខ្ញុំ950ហើយ950ដូចគ្នាដែរមិត្តភ័ក្តិដូចគ្នាម្ងមកទិញខ្ញុំបាយទិញអ្នកផ្សេងហ្នឹងទាំងអ្នកផ្សេងហ្នឹងខ្ញុំសួរទៅគឺអត់សមមានតែអ្នកតំណងអីទេគ្រាន់តែស្គាល់ធម្មតាចំណែកខ្ញុំឲ្យមិត្តភ័ក្តិខ្ញុំហ្នឹងស្គាល់គ្នាតាំងពីក្មេងចុងបញ្ចប់ពេលត្រូវទិញគាត់ចរចាប្រាក់ចរចាតម្លៃមួយខ្ញុំហើយគាត់ទៅទិញគេនៅផ្សេងឆ្កុយខ្ញុំមិនខឹងទេបើទៅទិញអ្នកផ្សេងណាមិនដឹងតែនៅនេះអ្នកទិញជាកូនចៅក្រុមរបស់ខ្ញុំទៀតអ្នកយកកុំព្យូទ័រតពីខ្ញុំទៅហ្នឹងហើយទាំងកុំព្យូទ័រហ្នឹងអាសូអាល្អអាថ្មីមិនថាទេគេកុហកហ្នឹងកុំព្យូទ័រមួយទឹកតម្លៃនេះគឺ700ទាំងខ្ញុំលក់ឲ្យ710ហើយគេគាត់មានប្រអប់សរមប្រអប់អាថ្មីណាប្រអប់ថ្មីគេទិញពីខ្ញុំនិយាយទៅកុំព្យូទ័រខ្លះគេទិញតែប្រអប់ទៀតសរមថ្មីវាហ្នឹងទិញខ្ញុំ5 10វា20ឯងលេចឯងគឺយកអាសរមថ្មីដាក់ហ្នឹងហើយកុំព្យូទ័រហើមកទឹកយូរដែរហើយហ្នឹងហើយគាត់មិនទៅចេះមើលគាត់មកពឹងឲ្យខ្ញុំមកពឹងពីខ្ញុំខ្ញុំរកអាល្អឲ្យគ្រប់សពយកអាថ្មីអាមួយមកទឹកអាមួយមកថ្មីហើយតម្លៃ950ដូចគ្នាសុខចិត្តទៅទិញអ្នកផ្សេងបើថាទិញចំអាថ្មីមិនថាទិញអាមកទឹកទិញតពីខ្ញុំទៀតណាដល់ពេលសួរចុះឡើងចុះឡើងខ្ញុំសួរអាអ្នកទិញពីខ្ញុំនេះខ្ញុំសួរថាអឺអនឡាញលក់ឲ្យណាគេថាគាត់ថាអ្នកស្គាល់គ្នាថ្មីថ្មីជាបានម៉ួយមួយដល់ពេលបង្ហាញរូបឲ្យមើលទៅអឺចុកឈាមមកពួកម៉ាក់ខ្ញុំចរចាតម្លៃមួយខ្ញុំទៅទិញពីគេផ្សេងអានោះវាខ្លាចតែវាមានបានជាងយើងហើយមិត្តភ័ក្តិខ្លះទៀតថាយើងយកយល់វាលុះដល់យើងវិសនឹងអន្តរាយរបស់វាជាក់ស្ដែងខ្ញុំនិយាយត្រង់ខ្ញុំធ្វើការតាក់ទងរដ្ឋឯកសាររដ្ឋបាលយកថ្លង់អត់អីផ្សេងផ្សេងយ៉ាងទៅឧទាហរណ៍ណាគាត់ឯកសារផ្សេងផ្សេងឆ្លងអីផ្សេងទៅខ្ញុំយកយល់ថាអើពួកម៉ាក់គ្នាឯងមកពឹងហើយខ្ញុំសួរច្បាស់ទេថាឯងចង់ធ្វើអានឹងអត់ចាំប្រាប់ឲ្យច្បាស់សិនចាំច្បាស់ចាំធ្វើវាថាច្បាស់ហើយច្បាស់លាស់ 100% ខ្ញុំសួរថាអើបើច្បាស់ 100% ចាំឯងរត់ឯកសារឲ្យហើយលុយចាំឯងយកតាមក្រោយក៏បានដែរបើមានបើសិនជាមានឲ្យឡូវមកបើសិនជាអត់តមានចាំឲ្យតាមក្រោយក៏បានដែរគាត់ថាអើអត់អីហើយរត់សិនណាចាំឲ្យឲ្យលុយតាមក្រោយដល់ពេលរត់បានពាក់កដាលទីហីមិនគេថាអឺពួកម៉ាក់អញឥឡូវមិនមកមិនវាមកប្រាប់ទេយើងផ្ញើសារទៅវាវាអត់ចង់តបទៅផ្ញើសារទៅយើងសួរថាម៉េចហើយលុយកាក់អីយើងអត់បានពាក់កដាលថាអឺឥឡូវអញអត់មានលុយអញ្ចឹងចង់ចេះចុះសុំអត់អត់ធ្វើអាហ្នឹងវិញអឺហើយយើងរត់ការបានពាក់កដាលយើងចំណាយលុយតខ្លួនយើងថ្លៃកាហ្វេថ្លៃតែថ្លៃធ្វើដំណើរថ្លៃសាំងថ្លៃផឹកហ្នឹងអស់ឡើងចង់100ហ្នឹងហើយវាមកប្រាប់ថាអត់ហើយយើងពាក់កដាលទីហ្នឹងហើយយើងពាក់កដាលទីប្រវត្តិរបស់យើងគឺយើងរត់បានពាក់កដាលយើងសន្យាមួយអ្នកគេនោះថាតិចទៀតយើងត្រូវទៅជួបឲ្យគេថាត្រូវធៀបណាត់គេថាទៅធ្វើនោះហើយចុងក្រោយយើង cancel គេវិញយើងមិនយ៉ាប់ហើយយើងចំណាយលុយមកនេះប្រហែលថ្ងៃប្រហែលជើងហ្នឹងតែអស់ប្រហែលហើយអាសូតវាមិនដឹងមិនថាយើងនិយាយទៅយើងផ្ដាល់ដំណឹងវាលោតហ្មងគាត់ថ្ងៃនេះខ្ញុំទៅជួបគេនេះពួកម៉ាក់ថ្ងៃនេះអញទៅជួបគេនេះរត់ឯកសារចេះហើយបានដល់ប៉ុណ្ណេះហើយវាចូលមើលរហូតតែវាអត់តបបើសិនជាវាតបថាអឺពួកម៉ាក់អញប្រហែលអត់តន់ធ្វើអាហ្នឹងអត់អីតែនេះវាចូលមើលហើយឡើងមកអាទិត្យហើយហើយចុងក្រោយបានវាថាអត់វិញអញវាសមអត់វាឲ្យតម្លៃលើយើងអត់អញពួកម៉ាក់អត់គួររត់បន្តបន្តទៀតអត់ខ្ញុំមកពួកអស់ហ្នឹងខ្ញុំបានតែម្ដងដល់ពេលក្រោយមកទៀតមកពឹងពាក់ខ្ញុំគាត់បតនខ្លាំងមែនតើទៅពឹងពាក់គេអ្នកផ្សេងគេយកថ្លៃធម្មតាគេយកថ្លៃរដ្ឋបាលថ្លៃរដ្ឋការគេ2 300 ហ្នឹងហើយពេលមកពឹងខ្ញុំយកថ្លៃកាហ្វេថ្លៃអី18រៀលគ្នាឯងខ្ជិលមិនស្អាខ្ញុំទៅស្រាប់ណាដល់ពេលទៅពឹងគេមិនស្រួលណាគេចម្រិតទាលុយព្រាមព្រាមហើយវាត្រូវការបតនមានណាឲ្យលុយគេឡើងមកលុះមកពឹងខ្ញុំស្អាខ្ញុំអត់ចង់បានលុយប៉ុណ្ណឹងទេទូអញឲ្យលុយអញស្មើនឹងឯងជួលគេក៏អញអត់ធ្វើឲ្យឯងដែរហើយស្បត់ជុំនិយាយឲ្យគ្នាហ្មងអាមនុស្សច្រឡឹងចឹងយើងខំយកយល់វាយើងខំជួយវាយើងហ៊ាននឹងចំណាយលុយមុនទៀតចុងក្រោយតេឆ្កុយអាហ្នឹងគឺខ្ញុំធ្លាប់ជួបច្រើនហ្នឹងអាមុតភៈប្រភេទហ្នឹងគឺ
ខ្ញុំជួបច្រើនហើយមិត្តភ័ក្តិអាសូរអត់ទំស្គាល់គ្នាអាខ្លះទៀតស្គាល់តាំងពីនៅក្មេងៗតាំងពីនៅរៀនបឋមអាខ្លះទៀតស្គាល់តាំងពីនៅរត់ស្រាតមួយគ្នាងូតទឹកត្រពាំងងូតទឹកបន្លាយមួយគ្នាទៀតចុងក្រោយវាធ្វើអញ្ចឹងណាស់យើងអឺហឺអាមិត្តភ័ក្តិឲ្យលុយកាក់នេះមួយយ៉ាប់និយាយគ្នាណាហាមិត្តភ័ក្តិនឹងប្រើរឿងអាខ្ចីលុយនេះក៏ដោយតែអ្នកតំណងមិត្តភ័ក្តិមួយចំនួនត្រូវដាច់សាររលាបត្រូវបែកបាក់គ្នាសាររឿងលុយកាក់នេះភាគីម្ខាងហ៊ានឲ្យលុយទៅទាំងមិនមានការសង្ស័យតែភាគីម្ខាងទៀតខ្ចីលុយគេទៅហើយមិនមានឆន្ទៈក្នុងការសងអាអ្នកនេះអាអ្នកដែលឲ្យលុយខ្ចីមិនប្រកាសថាអ្នកនឹងមានលុយតែពេលខ្លះគ្នាឲ្យតម្លៃទៅលើតអ្នកតំណងមិត្តភ័ក្តិដូចខ្ញុំជាដើមខ្ញុំឲ្យតម្លៃទៅលើតអ្នកតំណងមិត្តភ័ក្តិនៅឃើញអើយកយល់គ្នាខ្ញុំជួយទាំងតែពេលខ្លះខ្ញុំមិនមានលុយទេសុខចិត្តប្រដាស់ពីនេះពីនោះតិចតិចទូចក្តិចពីនេះក្តិចពីនោះយកមកដាក់ឲ្យគាត់ដល់ពេលចុងក្រោយគាត់ធ្វើអញ្ចឹងដាក់យើងពេលគាត់មានលុយគាត់អត់មានសងយើងភ្លាមភ្លាមទេគាត់មានលុយដូចខ្ញុំមានអាមួយហ្នឹងវាមានលុយវាទៅទិញ iPhone 14 Pro វានៅឃើញថាអាចខ្ញុំសួរថាចាំមិនកំសងលុយខ្ញុំថានៅឃើញថាពូម៉ាឯងអត់តបខំអត់តទីអត់តត្រូវការលុយវាទៅអញ្ចឹងវិញទៅណាចាំតឲ្យយើងទីណាវាមានឆាអត់មាននៅឃើញថាអឺមានលុយទៅសងគេហើយអត់មានស្មារតីអត់មានឆន្ទៈអត់មានគូគិតថាអឺគេក៏ត្រូវការលុយដូចគ្នាអត់ខ្ញុំស្លប់ចោលលុយគេម្នាក់ក៏មកដែរចោលហ្មងហើយខ្ញុំផ្ដាច់ទៅអ្នកតំណងមួយគាត់ហ្មងដោយសារកាលនោះស្គាល់គាត់គាត់ខ្ចីខ្ញុំនេះអាតិចទួយតិចទួយហ្នឹងខ្ញុំមិនដែរគិតទេដោយសារនៅឃើញថាអឺមកភ័ក្រគ្នាណាហើយនៅខេតនៅស្រុកមួយគ្នាចឹងហើយខ្ញុំអត់យកលុយហ្នឹងតែខ្ញុំផ្ដាច់ទៅអ្នកតំណងពេលថ្ងៃក្រោយគាត់មកពឹងពាក់ខ្ញុំមុខខ្ញុំអត់មើលថាខ្ញុំអត់ស្គាល់នឹងឯងខ្ញុំនិយាយចឹងហ្មងហើយខ្ញុំប្រាប់ចឹងខ្ញុំធ្វើវីដេអូនេះឡើងខ្ញុំនិយាយពីអ្វីដែលខ្ញុំជួបប្រទះទេមិនមែនចង់ឲ្យអ្នកទាំងអស់គ្នាធ្វើដូចខ្ញុំលក្ខណៈថាមិនទុកចិត្តមិត្តភក្តិខ្ញុំឯងទេតែមិត្តភក្តិខ្លះត្រូវចេះសង្កេតដែរមិត្តភក្តិខ្លះល្អល្អយកមែនតើខ្ញុំធ្លាប់ជួបណាមិត្តភក្តិខ្លះល្អមែនតើពេលខ្ញុំមានបញ្ហាមកណាគាត់មកដែរពេលមានបញ្ហាទោះបីជាគាត់មិនមានលុយច្រើនក៏គាត់មានតិចតួចដែរហើយពេលខ្លះខ្ញុំមិនទៅសុំលុយគាត់មិនទៅខ្ចីលុយគាត់ផងក៏គាត់បាញ់លុយឲ្យខ្ញុំដែរគាត់ថាពួកម៉ាឃើញឲ្យពងប្របាក់ដូចកាលខ្ញុំប៉ាខ្ញុំពងជួយធ្ងន់ចឹងពួកម៉ាខ្ញុំម្នាក់ស្រីឯងស្រីប៉ុន្តែខ្ញុំឲ្យគាត់រាប់អានគេស្និទ្ធមែនតើសុំមកពីមុនណាខ្ញុំមានបញ្ហាអត់ចូលទេខ្ញុំខ្លួនទៅដេកតែគាត់ទៀតតែពីរនាក់ទៀតផងឲ្យស្រីទៀតប៉ុន្តែខ្ញុំឲ្យគាត់គឺអត់មានតំណែងអីលើសពីប្រភពទេគាត់ធ្លាប់ជួយពេលខ្ញុំឈឺអីបាក់ទឹកចិត្តខ្លាំងដើរហាព្រៀងឡើងដូចមនុស្សឈឺទៅគាត់មកជួយមកអីគ្រប់សពឲ្យខ្ញុំទៅស្នាក់នៅផ្ទះគាត់តែពីរនាក់អង្គទៀតតែពេលប៉ាខ្ញុំឈឺធ្ងន់គាត់អើគាត់ឃើញប៉ាខ្ញុំឈឺធ្ងន់ហ្នឹងពួកម៉ាក់មកយាយគាត់ថាញ៉ាំប៉ែមកយាយបានលោយាប់ឡើងគាត់មកសដូឃើញខ្ញុំអាសាមកគាត់ឃើញលុយលោតជកង50រៀល60រៀលចឹងទៅខ្ញុំសួរថាបាញ់មកតែតាឃើញអ៊ំប្របាជូនអ៊ំចេះចុះចឹងទៅទាំងតែការពិតវាចង់ឲ្យយើងប៉ុន្តែវាឲ្យយើងយើងដឹងថាយើងវាមិនយកអញ្ចឹងខ្ញុំជូនអ៊ំទៅពិសានេះពិសានោះចឹងទៅមានអីមកភ័ក្រចឹងល្អហើយទៅពេលវាមានបញ្ហាគឺខ្ញុំអត់ដាច់ចោលទេមិនថាពេលវាមានបញ្ហាខ្លាំងកដាលយប់ម៉ោង1ម៉ោង2កដាលក៏ខ្ញុំអត់ដាច់ចោលដែរសំបីតែពេលមួយដែលខ្ញុំនេះរវល់ខ្លាំងនៅខេតហើយផ្ទះវាដាច់ភ្លើងណាខូចទាំងអស់ត្រូវការជាងត្រូវការអីមកមើលហើយវាស្រីនៅផ្ទះម្នាក់ឯងខ្ញុំសុខចិត្តមិនតន់រវល់ទៅក៏ខ្ញុំត្រូវឡើងមកពេញដើម្បីមើលវាដែរនេះមកភ័ក្រខ្ញុំជាក់ស្ដែងខ្ញុំនិយាយត្រង់ចឹងមកនេះកាល2ឆ្នាំមុនវាទំទែងផ្ទះដំបូងផ្ទះវាខូចពូភ្លើងខូចអីគ្រប់សពឲ្យខ្ញុំទៅមើលហើយចែកដល់ខ្ញុំនៅខេតក៏ខ្ញុំអត់ប្រាប់ថាខ្ញុំនៅខេតឯងខ្ញុំសុខចិត្តថាអឺខ្ញុំជាប់រវល់ការងារតិចតិចចាំទៅសុខចិត្តចំណាយពេល2ម៉ោងជិះតាំងពីខេតទៅទៅមើលឲ្យវាបងសាយខ្ញុំឲ្យតម្លៃវាវាធ្លាប់ជួយខ្ញុំខ្ញុំធ្លាប់ជួយវាអូខេអញ្ចឹងវីដេអូមួយនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយដូចបញ្ជាក់ឯងមិនមែនថាមកចង់ឲ្យអ្នកនរគ្នាຕົកចិត្តមិត្តភក្តិនេះឯងទេប៉ុន្តែយើងត្រូវចេះមើលដែរមិត្តភក្តិណាល្អមិនល្អមិត្តភក្តិណាអាចថាដើរមួយគ្នាដាក់ចិត្តដាក់កាយហ្នឹងមិនបានច្រើនទេបានតែយ៉ាងច្រើនអស់5 6នាក់បានហើយតែបើមិត្តដែលស្គាល់ធម្មតាអាហ្នឹងមានប្រមាណអ្នកមានចុះតែមិត្តខ្លះដូចខ្ញុំប្រាប់វិញវាចូលចិត្តយកយើងមកអាងខ្ញុំនិយាយត្រង់មកខ្ញុំមិនថាមានអីតំណែងអីទេតែ
អាពួកមកខ្លះវាជួយចិត្តយើងខ្ញុំមកអានទៅខ្ចីលុយគេខ្ចីលុយស្អីស្អីវិញអឺខ្ចីនិយាយខ្ចីលុយមួយទៀតមកប្រាក់ខ្ញុំមកចំនួនវាដឹងថាខ្ញុំមានស្អីស្អីអីតាក់តងឆ្លងខ្ញុំច្រើនហ្នឹងដល់ពេលវាកន់លុយវាទៅខ្ចីលុយស្អីស្អីដែលឆ្លងខ្ញុំហ្នឹងដោយសារស្អីស្អីអស់ហ្នឹងធ្លាប់ឃើញពួកអាមួយហ្នឹងវាដើមមកខ្ញុំញឹកអញ្ចឹងទៅទៅខ្ចីទៅវាថាខ្ចីលុយតិចហើយតាក់តងស្អីតើអវ័នអត់ចូលវាបន្ទាន់អញ្ចឹងខ្ញុំសុំខ្ចីលុយចាឯងតិចថាថាឲ្យចាំមិនមិនចាំខ្ញុំឲ្យតាមរយៈអវ័នវិញក៏បានឬខ្ញុំអត់តក៏បានដែរហើយគេនោះលើលើកឈ្មោះខ្ញុំនិយាយឲ្យឃើញវាដើមមកខ្ញុំទៀតគេក៏ឲ្យទៅខ្ញុំឃើញស្ងាត់ឈឹងខ្ញុំសុកចិត្តចេញលុយឲ្យប្រកដាទេតែខាងស្រីក៏អត់យកក៏ថាបាច់ទេគាត់ដឹងគាត់ស្គាល់ច្រឹកមនុស្សបានអូខេខ្ញុំវីដេអូមិនសូមបញ្ចប់នឹងតែប៉ុណ្ណេះចុះហើយបើមានចំណុចខុសឆ្គងតាមប្រការណាមួយសូមមេត្តាខន្តីអភ័យទោសដល់លោកខ្ញុំបាទផងដោយសារខ្ញុំអត់បានប្រើមៃក្រូហ្វូនទេអញ្ចឹងអាចមានសំឡេងរំខានខ្លះអញ្ចឹងសូមអធិស្ឋានផងអញ្ចឹងវីដេអូមួយនេះចប់តែប៉ុណ្ណេះសូមអរគុណ